សួស្តីបងប្អូនទាំងនេះចង់ណែនាំប្រភេទជើងឆក់ដែលប្រើជាមួយនឹងប្រភេទ portable monitor បាទអានេះគឺជាជើងប្រភេទឆក់ដែលខ្ញុំកំងពិសេសសម្រាប់ប្រើជាមួយប្រភេទ portable monitor តែម្ដងបាទនេះខ្ញុំមានវាយ brand នឹងលើហ្នឹងហើយអានេះគឺងាយស្រួលប្រើមែនតើជាងប្រភេទជើងយើងប្រើផ្សេងផ្សេងជើងគៀបនេះអានេះយើងអាចឡើងដកឡើងចុះបានហើយអាក្បាលនេះប្រភេទក្បាលឆក់ទៀតបាទឡើងចុះក៏បានហើយអានេះយើងក៏យក monitor យើងមកដាក់ចំពីខាងក្រោយមកគឺវាឆក់ស្រូបតែម្ដងបាទយើងត្រូវការគៀបអីច្រើនញ៉ៃញ៉ៃទេនេះឥឡូវខ្ញុំមាន monitor 17 inch ខ្ញុំមួយនេះយើងក៏សេរីវាដាក់ចំអានេះខាងក្រោយមួយ monitor យើងមកគឺវាស្រូបតែម្ដងបាទនេះបើថាយើងមកប្រើអញ្ចឹងយើងចង់ដាក់ប្រើជើងខាងក្រោយរបស់ monitor នឹងក៏បានគឺយើងចង់ប្រើខ្ពស់យើងដាក់ជើងនេះមកគឺវាស្រួលនេះស្រួលមែនតើចឹងបងមកត្រូវការប្រភេទជើងនេះដែលខ្ញុំកំងពិសេសសម្រាប់ប្រើជាមួយប្រភេទ portable monitor អាចមករកខាងរៀត Tech បានអានេះជើងនេះខ្ញុំប្រើខ្ញុំកំងខាងរោងចក្រតម្រូវប្រើជាមួយប្រភេទ portable តែម្ដងបាទសម្រាប់បងមកហ៊ានងាយស្រួលប្រើប្រាស់មិនប្រើជើងគៀបញ៉ៃញ៉ៃបាទបាទអរគុណ។